ជាសំណាងធំមែនក្មួយប្រុសផានិតដែលជាប់នីតិអាឪពុកម្ដាយក្រីក្រត្រូវបានសម្ដេចតេជោប្រកាសជួយទំនប់បំរុងសពគ្រប់បែបយ៉ាងរហូតផ្ដល់ទាំងប្រាក់ខែឲ្យឪពុកម្ដាយនៅក្នុងមួយខែមួយលានជួយធ្វើផ្ទះឲ្យថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាននេះហើយគឺជារឿងដែលជួយខ្លួនឯងឲ្យបានច្រើនចង់ក្រោយព្រះនឹងជួយមែនវាពិតប្រាកដមែននៅក្នុងនោះផងដែរសិស្សក្រីក្រដែលញ៉ាំតែបាយកកទៅរៀននិងឪពុកម្ដាយនឹងគ្មានលុយសម្រាប់ឲ្យកូនរៀនទេប៉ុន្តែសិស្សខាងលើបានព្យាយាមខិតខំប្រឹងប្រែងរហូតដល់លទ្ធផលចុងក្រោយប្រឡងជាប់នីតិអាគឺក្មួយប្រុសខាងលើបើយងទៅតាមការបញ្ជាក់ពេលទំនេរតែងតែជួយធ្វើកិច្ចការងារឪពុកម្ដាយនិងជួយរកប្រាក់ផ្គត់ផ្គង់គ្រួសារដោយសារតែគ្រួសារនេះមានជីវភាពក្រីក្រនិងដោយសារតែឪពុកនឹងជាជនពិការហើយក្មួយប្រុសខាងលើនេះពេលទៅរៀនគ្មានម៉ូតូល្អគ្មានសម្ភារៈនិយមគ្មានទូរស័ព្ទល្អប៉ុន្តែប្រឹងប្រែងរៀនសូត្រនៅក្នុងជីវភាពក្រីក្រផ្ទះខ្ទមរហូតទទួលបាននៅលទ្ធផលគឺនីតិអាពាក់ព័ន្ធជាមួយនឹងក្មួយប្រុសខាងលើនេះផងដែរក៏ត្រូវបានសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ប្រកាសជួយក្មួយប្រុសខាងលើនេះជាបន្តបន្ទាប់និងមិនត្រឹមតែជួយទេសម្ដេចតេជោក៏បានប្រកាសសាងសង់ផ្ទះឲ្យឪពុកម្ដាយក្មួយប្រុសហើយក៏បានផ្ដល់នូវអាហារូបករណ៍និងការសិក្សាកន្លែងស្នាក់នៅនិងមិនត្រឹមតែប៉ុណ្ណោះឲ្យក្មួយប្រុសរៀនទៅតាមអ្វីដែលខ្លួនចង់ខ្លួនប្រព្រឹត្តនៅក្នុងនោះផងដែរដូចជាកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពាក្យចាស់លោកពលមិនខុសមែនចង់ឲ្យព្រះជួយទាល់តែជួយខ្លួនឯងឲ្យខ្លាំងនិងនៅពេលចុងក្រោយគ្រងតែព្រះជួយទេមហាជនជាច្រើនជាពិសេសក៏បានកោតសរសើរចំពោះក្មួយអនផានិតដែលត្រូវបានគេស្គាល់ថាជាសិស្សនីតិអាក្រីក្រឪពុកពិការនិងម្ដាយក៏មានកាយសម្បត្តិមិនមាំមួនហើយក្មួយប្រុសត្រូវរកលុយចិញ្ចឹមគ្រួសារនិងមិនត្រឹមតែប៉ុណ្ណោះរកលុយខ្លះទុករៀនខ្លួនឯងតែក្មួយប្រុសពិតជាមានខួរក្បាលល្អមែនរៀនពូកែនិងមិនត្រឹមតែប៉ុណ្ណោះត្រូវជួបមហាសំណាងដោយក្មួយប្រុសផានិតនិងគ្រួសារដោយសម្ដេចតេជោហ៊ុនសែននិងសម្ដេចកទេប្រិតបណ្ឌិតបានជួយផ្គត់ផ្គង់ការសិក្សាបន្តនិងជីវភាពគ្រួសាររួមមានទី1ជួយឲ្យបានរៀនផ្នែកវិស្វករនៅមហាវិទ្យាល័យដែលជំនាញនៅក្នុងក្តីស្រមៃរបស់ក្មួយរួមជាមួយនឹងការជូនជាមធ្យោបាយធ្វើដំណើរនៅការឧបត្ថម្ភប្រាក់ប្រចាំខែនៅក្នុងការរៀនសូត្រទី2ទទួលបានការស្នាក់នៅនៅទីបញ្ជាការដ្ឋានកងអង្គរៈតាមរយៈឯកឧត្តមហ៊ីងប៊ុនហៀងទី3សម្ដេចទាំងទ្វេបានបញ្ជូនទីប្រឹក្សាផ្ទាល់សម្ដេចគឺឯកឧត្តមសេងទៀងនិងឯកឧត្តមខេងសាមេនដែលចុះទៅដោយផ្ទាល់ដើម្បីជួយសាងសង់លំនៅឋានថ្មីជូនក្រុមគ្រួសាររបស់គាត់ទី4នឹងជួយចេញលុយសងដែលក្រុមគ្រួសារកំពុងតែជំពាក់គេនៅពេលកន្លងមកឲ្យអស់មិនឲ្យជំពាក់គេទៀតឡើយទី5នឹងឧបត្ថម្ភប្រាក់ប្រចាំខែនៅក្នុងមួយខែមួយលានរៀលដល់ក្រុមគ្រួសារក្មួយប្រុសដើម្បីឲ្យផ្គត់ផ្គង់គ្រួសារបាទនេះគឺជាការលើកឡើងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលលោកបានគិតគូរដល់សិស្សខាងលើ
នេះហើយដែលយើងតែងតែលើកឡើងថាក្មួយក្មួយជួយខ្លួនឯងឲ្យបានច្រើនចុងក្រោយគង់តែព្រះជួយទេឥឡូវព្រះចាប់ផ្ដើមជួយហើយមហាជនខ្មែរក៏ចាប់ផ្ដើមជួយជាបន្តបន្ទាប់នេះគឺជាលទ្ធផលអ្នកដែលជួយខ្លួនឯងបានច្រើនហើយក៏សូមលោកទឹកចិត្តដល់ក្មួយក្មួយជាច្រើនផ្សេងផ្សេងទៀតលើកទឹកចិត្តឲ្យប្រិតឲ្យខិតខំប្រឹងប្រែងដោយខ្លួនឯងនោះទើបមានគេជួយតាមក្រោយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like